សពសសារពិតជាចិត្តធ្ងន់មែនទីបំផត់ស្គាល់មុខមាត់មន្ត្រីចរាចរកិច្ចសន្យាដែលត្រូវយុវជនម្នាក់ប្រមាថមើលងាយនិងរឹករឿងវាយនោះហើយ នៅថ្ងៃទី26ខែវិច្ឆិកាឆ្នាំ2021មរស់មនេតាបានជាប្រមាណមើងងាយនិងរកឬងវ័យសមាជិកដែលក compong <coughs> អនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកនៅចំណុចក្រោនស្ពានអាកាសស្ទឹងមេជីត្រូវបានខាត់ខ្លួនហើយកាលពីវេលាម៉ោង13:00នៅចំណុចសាលមហោស្រពចេនឡាម្ដំផ្សារដំកោនឹងបាននាំខ្លួនទៅសហសួរនៅការិយាល័យចរាចរណ៍ផ្លូវគោកនៃស្នងការដ្ឋានករបាលរាជធានីភ្នំពេញ ត្រង់នោះដែរស្នងការដ្ឋានកកបារិទ្ធនីភ្នំពេញកបាត់បង់ជាបន្ថែមទីថាក្រុងការងារនិងព្រឹត្តិកម្មរដ្ឋាភិបាលនៃស្នងការដ្ឋានកកបារិទ្ធនីភ្នំពេញជួនមង្កលឈ្មោះយឹមវណ្ដាភេទប្រុសអាយុ27ឆ្នាំមករបរជាសន្តិសុខឯកជនដែលធ្វើសកម្មភាពទីប្រមាត់មើលងាយនិងដេញវាយសមាជិកកំពុងអនុវត្តច្បាប់ចរាចរណ៍ផ្លូវគោកនៅក្នុងចំណុចក្រោមស្ពានអាកាសស្ទឹងមានជ័យ បច្ចុប្បន្នយុវជនទំនើងរូបនេះបានបាជូនទៅតុលាការដើម្បីចាត់ការតាមនីតិវិធីច្បាប់មួយវិញទៀតនៅថ្ងៃនេះដដែលបើយងតាមគណនី Facebook ដែលមានឈ្មោះថាទេផនបានរៀបរាប់រឿងមួយដែលគ្រប់គ្នាចង់ដឹងដោយបញ្ជាក់បែបនេះថានេះជាមុខមាត់មន្ត្រីចរាចរណ៍កិច្ចសន្យាដែលមានឈ្មោះសែបសំណាងដែលត្រូវយុវជនជាម ्रिय ជេប្រមាថសម្លុតរកវាយពីររសៀលម្សិលមិញសំសសារដាបង បបាធ្វើចិត្តបានល្អណាស់ហើយគាត់ជាអ្នកស្រុកអង្គការបរិយខេត្តកំពតដូចដែរបាទហើយចំពោះអត្ថបទបរិមាននេះខ្ញុំអត់សុំបញ្ចប់តែប៉ុនេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា